សត្វចម្លែកទឹកដប់នៅលើផែនដីដែលមានរូបរាងដូចនៅក្នុងសៀវភៅរឿងព្រេងនិទានពេលនេះយើងសូមនាំអស់លោកអ្នកឆ្ពោះទៅកាន់ពិភពនៃរឿងព្រេងហើយត្រៀមប្រឈមមុខជាមួយនឹងពពួកសត្វចម្លែកនៅក្នុងរឿងព្រេងនិទានតោះមកមើលទាំងអស់គ្នាថាតើការពិតសត្វទាំងអស់នោះគឺជាអ្វីប្រឡោមលោកដែលពោលដោយត្រីបាឡែន Moby Dick ជាស្នាដៃនិពន្ធរបស់ Herman Melville ដែលនៅក្នុងពិភពនៃការពិតអ្នកដើរទូកនៅក្នុងប្រទេសស៊ីលីឆ្លាប់គូរូបដ៏រន្ធត់ជាមួយនឹង Mochadic ដែលជាត្រីបាឡែនយក្សពោសរដែលបង្កហេតុធ្វើឲ្យលិចទូកអ្នកប្រមាញ់ត្រីបាឡែននៅក្នុងសតវត្សទី19និងជាកម្លាំងបណ្ដាលចិត្តនៃការបង្កើតតួអង្គ Moby Dick Direwolf ឬឆ្កែចចកយក្សដែល Fan Lane Game of Thrones ត្រូវតែស្គាល់ក៏ប៉ុន្តែសូមប្រាប់ថានៅក្នុងពិភពលោកយើងក៏ធ្លាប់មានសត្វចចកដែលមានខ្នាតបែបនេះនៅក្នុងយុគសម័យតកពីមុនដែរនេះសត្វចម្លែកនៅក្នុងរឿងព្រេងនិទានដែលប្រកាសឡើងនៅក្នុងលោកហើយការពិតនេះគឺជាអ្វីទៅសត្វដែលស្រដៀងជាមួយនឹងសត្វនៅក្នុងពេលបច្ចុប្បន្ននេះគឺជានាគ Komodo ដែលខ្នាតរបស់វាចាត់ទុកថាខុសគ្នាឆ្ងាយបើប្រៀបធៀបជាមួយនឹង Megalania ដែលវែងជាង Komodo រហូតដល់ទៅ2ដងវាអាចទៅរួចផងដែរថាមនុស្សនៅក្នុងសម័យបុរាណជួបជាមួយនឹងក្រុងឆ្អឹងរបស់សត្វប្រភេទនេះហើយក៏ស្រមៃថាជាសត្វនាគតែម្ដងទៅ Kraken សត្វចម្លែកនៅក្នុងរឿងព្រេងនិទានរបស់ពួកអ្នកដើរទូកដែលស្រដៀងគ្នាបំផុតជាមួយនឹងមឹកយក្សនៅក្នុងសមុទ្រជ្រៅខ្នាតរបស់វាធំអាចហៅវាថាសត្វចម្លែកពេញមាត់តែម្ដងសូរិនឬនាងមច្ឆាស្រស់ស្អាតតែនៅក្នុងចិត្តមិនស្អាតនោះទេពីព្រោះពួកនាងគឺជាបិសាចដែលចាំបញ្ឆោតយកអ្នកដើរទូកទៅស៊ីក្រោមទឹកតែថាការពិតវាគឺជាអ្វីឲ្យប្រកាសរឿងនេះអ្នកមនុស្សវិទ្យាបានមើលឃើញថាគួរតែជារូបភាពដែលកើតចេញពីការស្រមោសម័យរបស់អ្នកដើរទូកនៅក្នុងសមុទ្រពេលដែលឃើញផ្សោតដែលហែលលោតឡើងចុះនៅក្នុងទឹក Chupacabra គឺជាសត្វបឺតឈាមដែលជាសត្វចម្លែកនៅក្នុងរឿងព្រេងនិទានរបស់អាមេរិកខាងត្បូងជឿថាមានរបាយការណ៍ជួបប្រទះតាំងពីយុគសម័យ90នៅក្នុងពូទូរីកូដែលចាត់ទុកថាជាសត្វដ៏អាថ៌កំបាំងនៅសម័យថ្មីតែពាក្យអធិប្បាយរបស់អ្នកជំនាញប្រាប់ថាការពិតសត្វបឺតឈាមនេះគួរតែជាឆ្កែចចកខូយូទីដែលមានអាការៈខុសប្រក្រតីនៅលើស្បែកខ្នងរហូតធ្វើឲ្យមានរូបរាងប្លែកភ្នែកដែលមើលមួយភ្លែតទៅហាក់ដូចជាសត្វចម្លែក Griffin សត្វនៅក្នុងប្រឡំលោកបុរាណអធិប្បាយដល់ស្ដេចឥន្ទ្រីផ្សំជាមួយនឹងសត្វតោដែលអ្នកប្រវត្តិសាស្ត្រមើលឃើញថាមនុស្សបុរាណគួរតែនឹងជួបក្រុងឆ្អឹងណាមួយនៅលាលំគ្នាដែលមានជើង4និងមានមាត់ដូចជាបក្សីរហូតធ្វើឲ្យមនុស្សនៅយុគនោះគិតថាវាគឺជាសត្វចម្លែកជាកូនដែលផ្សំឡើងរវាងឥន្ទ្រីហើយនឹងសត្វតោ Unicorn គឺជាសត្វដ៏ស្អាតអ្នកបុរាណវិទូជឿថាមនុស្សយុគមុនអាចប្រទះឃើញក្រុងឆ្អឹងរបស់ Siberian Unicornសត្វដែលគួរតែនឹងផុតពូជទៅកាលពី 29,000 ឆ្នាំមុនហើយជាសត្វដែលមានរូបរាងស្រដៀងគ្នាជាមួយនឹងសត្វរមាសយក្សភ្នែកម្ខាង Cyclops គឺជាយក្សនៅក្នុងរឿងព្រេងនិទានរបស់ក្រិចដែលអធិប្បាយអំពីរូបរាងស្រដៀងមនុស្សមានភ្នែកម្ខាងចំកណ្ដាលមុខក៏ប៉ុន្តែអ្នកបុរាណវិទ្យាជឿជាក់ថាគួរតែជាការប្រទះឃើញរលាក្បាលរបស់ដំរីដែលមានឈ្មោះថា Gigantism ដែលមានរន្ធកណ្ដាលថ្ងាស់ក
ការពិតរន្ធនេះគឺជារន្ធប្រមោយរបស់វាដែលអាចធ្វើឲ្យមនុស្សនៅយុគនោះយល់ថាជារលាយក្បាលរបស់យក្សដែលមានភ្នែកតែម្ខាង Bigfoot ឬក៏ Sasquatch គឺជាពានោរាងយក្សដែលមនុស្សជាច្រើនជឿជាក់ថាមានពិតនិងមានភស្តុតាងជារូបភាពវីដេអូឬជារូបភាពសន្លឹកញឹកញាប់តែងតែជួបនៅក្នុងប្រទេសអាមេរិកខាងជើងនិងកាណាដាតែវាប្រហែលជាសត្វចម្លែកដែលមានតែពាក្យអះអាងនិងរូបភាពថតទុកដែលមិនច្បាស់រហូតអាចคล้ายទៅជាការរៀបចំជាឈុតឆាកក៏អាចតាបាន